ជំរាបសួរលោកនាងអ្នកស្ដាប់អសិរ័យទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហស្ដល់ពីកើតខែមករាឆ្នាំរកានៅភាសាពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី30ខែវិច្ឆិកាគ្រិស្តសករាជឆ្នាំ2017បាទជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ ในวิพีอาอังทาการสำหรับจัดระบบกัมพูชีเจริญยกมหาเยจันเชียมอายประดิษฐ์มุกหนึ่งมังก้อปัญหาอาวิชิมินจรานอลกัมพูชีมันใกล้ปะสกุลจิตจัดตกการลบจอลสปอลเพียบลิขิตคลองดานการตูดระบบมันใกล้ปะประชังท่าเจ้าการเฟอร์ตกบงมันในภายในโยบายรวมหนึ่งปอร์มิเอนสำคัญมวยจำนวนเตียด มาเกี่ยวกับตอนนี้ชาวบ้านตินซาการิยาสมจุนปอร์มิเอนปุษดาในวิพีเมลเคินจำนวนอาวิชิมินจะจ้านำปีตำแหน่งตำนองระเวียงกัมพูชีจันการเลือกหลังนี่คือบรรทออปิปะกอมมิวนิสต์บานประกาศสมัครจัดทวีจีขนมองไอเดอร์รังม้วนสำหรับคณะปะการอำนาจคณะเปิดดาโลฮอนไซน์โจรมกิจประชุมในดิกรองไปกังโนบาสโซมเจโลเนสดับสิกเดริกาบอลลูกตังซาร์ดาเนคลอมเมอร์อมปีกาอาภิวัตสังคมลูกบดเดดมีนี้มีประสาทา ประสันบารวัตถาปิบาลขมายเปิงไปไต่เตลือประเทศเชนครังเปิดหนึ่งนอมออยเมียนกาโปรยบารอมฉรานตาบัดปิศาจกันลองโมกได้สาเชนคือเจ็บประเทศกุมมันนี่ลูกบันเดดเมียนนี้เมื่อเคยท้าตำแหน่งตำนองกัมพูชีเชนปัจจุบันนี้เมียนพอลปะปอลปีอาจกลายเมียนหลังคือตีมวยประสันบารเชนปอลกาความโตรฉรานหอยกาดังนอมระบบรัฐาปิบาลขมายเหมือนบานปอลพอลประยอยออยประเทศนี้เวียนนึงนอมออยเมียนกาพลาประดบเซ็งเซ็งโดยเนื้อประเทศซิมบับเวได้เชนทรวบช่วยความโตรกันลองโมก ហើយទីពីរតំណាក់តំណងស្អិតរមួតជាមួយនឹងប្រទេសចិននិងនាំឲ្យមានការរំលោភលើគោលការណ៍ប្រជាធិបតេយ្យជាពិសេសគឺការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ការទទួលការគ្រប់គ្រងជាមួយចិននេះខ្ញុំមិនហ៊ានប្រើពាក្យថាអ្នកណាក៏បានអ្នកណាទេប៉ុន្តែជាផុសតាងជាក់ស្ដែងដែលយើងឃើញការពីតំណាក់តំណងរបស់សម្ដេចតាជាមួយនឹងចិននិងទស្សវត្សឆ្នាំ60ទីចឹងបំផុតប្រទេសយើងបានក្លាយទៅក្នុងវិបត្តិទំនាស់ទៅក្នុងបកខ្លួនឯងនេ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់លោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាក្នុងការដឹកនាំប្រទេសប្រកបដោយសុខសន្តិភាពនិងទទួលបានការអភិវឌ្ឍកាន់តែរីកចម្រើនថែមទៀត ការប្រកាសនេះធ្វើឡើងក្នុងពិធីស្រស់ស្រូបអាហារពេលល្ងាចរវាងរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងអន្តរជាតិនៃគណៈកម្មាធិការបកគមនីចិនលោកសុងថៅនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងទីក្រុងប៉េកាំងប្រទេសចិនកាលពីល្ងាចថ្ងៃទី26ខែវិច្ឆិកាវត្តមានរបស់លោកហ៊ុនសែនក្នុងទីក្រុងប៉េកាំងនៅពេលនេះគឺដើម្បីចូលរួមកិច្ចប្រជុំពេញអង្គលើកទី1នៃកិច្ចសន្ទនាកម្រិតខ្ពស់រវាងគណៈបកគមនីចិននិងជុំវិញពិភព
ការប្រកាសគាំទ្ររបស់ចិននៅពេលនេះគឺបន្ទាប់ពីអង្គការជាតិនិងអន្តរជាតិ ការប្រកាសគាំទ្ររបស់ចិននៅពេលនេះគឺបន្ទាប់ពីអង្គការជាតិនិងអន្តរជាតិនិងប្រទេសលោកសេរីជាច្រើនថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនសែននិងប្រមានដាក់ទណ្ឌកម្មជាបន្តបន្ទាប់ក្រោយពីការចាប់ខ្លួនលោកកឹមសុខាហើយរំលាយគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាបិទអង្គការសង្គមស៊ីវិលរួមទាំងវត្ថុឯករាជ្យជាដើមដែលមជ្ឈដ្ឋានជាតិនិងអន្តរជាតិវាយតម្លៃថាកម្ពុជាបានដើរឆ្ងាយពីកន្លងលទ្ធិប្រជាធិបតេយ្យ ដោយឡែកមជ្ឈដ្ឋានមួយចំនួនក៏បានរិះគន់ដែរថាដោយសារតែមានចិនជាបង្អែករឹងមាំនេះហើយទើបធ្វើឲ្យគណៈបកកណ្ដាលអំណាចហ៊ានធ្វើអ្វីតាមតែអំពើចិត្តបែបនេះពួកគេបន្តថាចំណុចសំខាន់គឺប្រទេសចិនចង់ឲ្យប្រទេសកម្ពុជាធ្វើជាប្រទេសចំណុះតាមបកកុម្មុយនីសរបស់ចិននេះឯងពួកគេចាត់ទុកថានេះជាអំពើក្បត់ជាតិរបស់រដ្ឋាភិបាលលោកហ៊ុនសែនទោះជាយ៉ាងនេះក្តីលោកបណ្ឌិតមាននីលើកឡើងថា លោកបានផ្ដល់អនុសាសន៍ថាសម្រាប់ប្រទេសក្រីក្រដូចជាកម្ពុជានេះគួរតែរក្សាទំនាក់ទំនងជាមួយមហាអំណាចទាំងអស់ក្នុងពិភពលោកឲ្យមានតុល្យភាពទើបធ្វើឲ្យកម្ពុជាបានសុខលោកថាធ្វើជាមេដឹកនាំត្រូវចេះមើលខ្លួនឯងនិងស្គាល់ខ្លួនឯងឲ្យបានច្បាស់ហើយកុំរត់ចេញពីមួយទៅមួយព្រោះវានឹងនាំឲ្យកិត្តិយសរបស់ប្រទេសទាំងមូលអាប់អោនក្នុងឆាកអន្តរជាតិខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី
Washington. បាទលោកនាយកទីមេត្រីនៅពេលបន្តិចទៀតនេះយើងនឹងមានវេទិកាអ្នកស្ដាប់អាស៊ីសេរីបន្ថែមដែលយើងនឹងជជែកអំពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងសិទ្ធិមនុស្សហើយនាយកទីវេទិកានេះយើងនឹងមានក្រោយពេលដែលមានព័ត៌មានប្រចាំថ្ងៃនេះបាទ បានមន្ត្រីបកសង្គ្រោះជាតិហៅការលុបចោលសពលភាពលិខិតឆ្លងដែនការទូតរបស់មន្ត្រីគណៈបកប្រឆាំងថាជាការធ្វើតាមអារម្មណ៍របស់អ្នកនយោបាយឬបុគ្គលម្នាក់តែប៉ុណ្ណោះបន្ថែមពីនេះគឺបង្ហាញពីភាពមិនឯករាជ្យរបស់ស្ថាប័នរដ្ឋទៀតផងការលើកឡើងនេះក្រោយពេលក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានចេញលិខិតលុបចោលលិខិតឆ្លងដែនការទូតរបស់មន្ត្រីបកសង្គ្រោះជាតិជាង50រូបបានលោកមួងណារ៉េតរីកាមន្ត្រីគណៈប
ខិតឆ្លងដែនការទូតរបស់មន្ត្រីគណៈបកប្រឆាំងពួកគេយល់ថាស្ថាប័នជាតិរបស់ប្រទេសកម្ពុជាគ្មានឯករាជ្យហើយតែងតែធ្វើតាមអារម្មណ៍របស់អ្នកនយោបាយឬបុគ្គលម្នាក់ដូច្នេះគ្មានអ្វីប្លែកនោះទេសមាជិកប្រសិទ្ធិភាពមកពីគណៈបកសំរងស៊ីលោកសៅចន្ទដេតមានប្រសាសន៍ថាដោយសារតែប្រទេសកម្ពុជាគ្មានស្ថិរភាពនយោបាយទើបបណ្ដាលឲ្យច្បាប់ទម្លាប់ទាំងឡាយតែងតែវិវត្តតាមការចង់បានរបស់បុគ្គលម្នាក់ ប្រតិកម្មរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិនៅពេលនេះក្រោយពេលក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការកម្ពុជាបានចេញលិខិតការពីថ្ងៃទី21ខែវិច្ឆិកាសម្រាប់លោកចៅលិខិតឆ្លងដែនការទូតរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិចំនួន56រូបក្នុងនោះភាគច្រើនជាតំណាងរាស្ត្រនិងមានមួយចំនួនជាសមាជិកប្រសិទ្ធិលិខិតឆ្លងដែនការទូត ជាលិខិតឆ្លងដែនមួយប្រភេទដែលផ្ដល់ជូនមន្ត្រីរាជរដ្ឋាភិបាលដែលមានតំណែងធំធំសម្រាប់ភាពងាយស្រួលនៅពេលចេញចូលទៅក្រៅប្រទេសមន្ត្រីគណៈបកប្រឆាំងដដាលគ្មានគម្រោងប្តឹងតបទៅនឹងសេចក្តីសម្រេចនេះទេត្បិតពួកលោកបានដឹងច្បាស់ទៅហើយថាមិនអាចតវ៉ាអ្វីបាននោះឡើយបើគេសម្រេចហើយគឺចាប់និយាយត្រឹមប៉ុណ្ណឹងលោកបញ្ជាក់បន្ថែមទៀតថាតំណាងរាស្ត្រនិងមន្ត្រីគណៈបកប្រឆាំងផ្សេងទៀតគឺមានអារម្មណ៍មិ
ក្នុងការបញ្ជាការនៅនាយកភាពសង្គមកម្ពុជាលោកសានជ័យយល់ឃើញថាចំណាត់ការបែបនេះជាការអនុវត្តការងារមួយតាមទម្រង់រដ្ឋបាលពីព្រោះនៅពេលមន្ត្រីគណៈបកសង្គ្រោះជាតិមិនមែនជាតំណាងរាស្ត្រឬក៏ឡើងជាសមាជិកប្រសិទ្ធិហើយគឺគេអាចនិរាករាល់ឯកសារដែលពាក់ព័ន្ធទៅនឹងមុខតំណែងបានក៏ប៉ុន្តែពួកគាត់នៅតែអាចប្រើប្រាស់លិខិតឆ្លងដែនធម្មតាក្នុងនាមជាប្រជាពលរដ្ឋទូទៅបានដដែល ប៉ុន្តែកុំភ្លេចថាពួកគាត់នៅមានលក្ខខណ្ឌឬក៏ការទួស្គាល់ដោយច្បាប់ជាតិនៅការរស់នៅទទួលដំណើររបស់គាត់ក្នុងនាមជាប្រជាពលរដ្ឋអញ្ចឹងខ្ញុំយល់ថាអតីតអ្នកតំណាងរាស្ត្រអស់នោះគាត់អាចនៅតែប្រើលិខិតឆ្លងដែនដែលមិនមែនជាលិខិតឆ្លងដែនការទូតឯកថាលិខិតឆ្លងដែនផ្ទាល់ខ្លួនបានក្នុងនាមជាពលរដ្ឋខ្មែរ ក្នុងរយៈពេលប្រាំឆ្នាំបន្ទាប់ពីបោះឆ្នោតជ្រើសតំណាងរាស្ត្រនីតិកាលទី5បញ្ចប់ទៅការពីឆ្នាំ2013គេសង្កេតឃើញថាលទ្ធផលនៃការអភិវឌ្ឍប្រទេសជាតិមានតិចតួចណាស់ហើយការងាររបស់អ្នកតំណាងរាស្ត្រមិនបានធ្វើអ្វីជាដុំកំភួនសម្រាប់ប្រជាពលរដ្ឋនោះទេជាក់ស្ដែងគ្រាន់តែបោះឆ្នោតរួចជាប់កាំងនៅក្នុងការបង្ការរដ្ឋាភិបាលរហូតដល់ជាង1ឆ្នាំ ហើយបន្ទាប់ពីអ្នកនយោបាយចាប់ដៃគ្នាមិនបានប្រមាណថ្ងៃផងការធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យពិសេសទៅលើប្រធានគណៈបកសង្គ្រោះជាតិក៏ចាប់ផ្ដើមកើតមានឡើងរហូតឈានដល់ការចាប់ខ្លួនលោកកឹមសុខាមិនតែប៉ុណ្ណោះរដ្ឋាភិបាលបានសម្រេចមហិច្ឆតារបស់ខ្លួនក្នុងការរំលាយគណៈបកសង្គ្រោះជាតិបានទាំងស្រុងការពីថ្ងៃទី16ខែវិច្ឆិកាហើយយកកៅអីទាំងអស់របស់គណៈបកប
ពីស្ថានភាពស្រុកទេសឥតឈប់ឈរដដែលគឺមិនចាំបាច់មានការបោះឆ្នោតល្អជាង
ស្ថានភាពនយោបាយចុងក្រោយនេះលោកសនជ័យមើលឃើញថាកម្ពុជានឹងរងផលប៉ះពាល់រយៈពេលវែងពិសេសប៉ះពាល់ទៅលើទំនាក់ទំនងអន្តរជាតិព្រមទាំងប៉ះពាល់ទៅដល់សេចក្តីសម្រេចរបស់ដៃគូម្ចាស់ជំនួយដែលផ្ដល់ជំនួយជូនប្រទេសកម្ពុជាដើម្បីលើកកម្ពស់សិទ្ធិមនុស្សប្រជាធិបតេយ្យនិងអភិបាលកិច្ចជាដើមខ្ញុំបាទមូនារ៉េអាស៊ីសេរីរដ្ឋនីវ៉ាស៊ីនតោន បាទលោកនាយកទីមេត្រីនៅក្រៅពេលដែលសមាជិកគណៈបកភ្លឹងពេចបានចូលសភាឥឡូវនេះរដ្ឋសភានឹងអនុម័តទទួលស្គាល់សមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគរចុបចំនួន3រូបថ្មីទៀតនៅថ្ងៃទី7ខែធ្នូខាងមុខដើម្បីជំនួសសមាជិកគរចុបចាស់ចំនួន3នាក់ដែលមកពីគណៈបកសង្គ្រោះជាតិបានលាលែងពីតំណែងក្រោយរំលាយបកប្រឆាំង រីឯនៅវិភាកនឹងអង្គការសង្គមស៊ីវិលលើកឡើងថាការតែងតាំងសមាជិកគរចបថ្មីក្នុងស្ថានភាពនយោបាយមិនល្អបែបនេះនឹងនាំឲ្យមានមន្ទិលសង្ស័យអំពីឯករាជ្យភាពរបស់គរចបបាទលោកវ៉ែនសមិតរីកាថាបានគរចបដែលត្រូវតែជាស្ថាប័នឯករាជ្យនិងអព្យាក្រឹតសម្រាប់ធានាឲ្យការបោះឆ្នោតប្រកបដោយសេរីនិងយុត្តិធម៌នោះកំពុងតែមានបញ្ហាចម្រូងចម្រាសនិងបាត់បង់ទំនុកចិត្តពីមជ្ឈដ្ឋានទូទៅបន្ទាប់ពីសមាជិកគរចបថ្មី សត្វតែការចេញពីការរៀបចំរបស់រដ្ឋសភាដែលក្តោបក្តាប់ដោយបកកាន់អំណាចសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភានៅថ្ងៃទី30ខែវិច្ឆិកាឲ្យដឹងថាអង្គប្រជុំបានសម្រេចទទួលយកបេក្ខជនចំនួន3រូបដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងចំណោមបេក្ខជនដែលបានដាក់ពាក្យសុំឈរឈ្មោះជាបេក្ខជនសមាជិកគរចបបេក្ខជនសមាជិកគរចបថ្មីនោះរួមមានលោកនុតសុខុម កូតាគណៈបកហ្វុនស៊ីនពេជ្រខ្លាយជាអនុប្រធានកោជបរីឯលោកហែលសារ៉ាត់កូតាគណៈបកសញ្ជាតិកម្ពុជានិងលោកដឹមសវណ្ណរំមន្ត្រីតំណែងតំណងសាធារណៈនៃសាលាក្តីខ្មែរក្រហមដែលស្និទ្ធនឹងគណៈបកប្រជាជនកម្ពុជានោះជាសមាជិកអ្នកទាំងបីនឹងត្រូវរដ្ឋសភាបើកសម័យប្រជុំនៅថ្ងៃទី7ខែធ្នូខាងមុខដើម្បីអនុម័តផ្ដល់សុពលភាពឲ្យពួកគេចូលបំពេញការងារនៅកោជបចំនួនសមាជិកចាស់រួមមានលោកគួចប៊ុនរឿន លោករងឈុននិងអ្នកស្រីតែម៉ានីរងកោតាគណៈបកសង្គ្រោះជាតិដែលបានដាក់ពាក្យលាលែងពីតំណែងក្រោយតឡាការកំពូលរំលាយគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាអ្នកខ្លំមើលការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីមានប្រសាសន៍ថាការជ្រើសរើសសមាជិកកោជបថ្មីដើម្បីជំនួសសមាជិកដែលលាលែងគឺជាកាតព្វកិច្ចរបស់រដ្ឋាភិបាលប៉ុន្តែលោកថាការជ្រើសរើសសមាជិកកោជបនៅក្នុងស្ថានភាពបែបនេះ វាគ្រាន់តែជ្រើសរើសឲ្យគ្រប់ចំនួនមនុស្សតែប៉ុណ្ណោះហើយវានឹងបង្កឲ្យមានការសង្ស័យថែមទៀតពីសំណាក់ប្រជាពលរដ្ឋទៅលើឯករាជ្យភាពរបស់កោជបបាទសិលាជាមន្ត្រីកោជបរើសចូលថ្មីទៅហើយកោជបនៅប្រកាន់ជំហរមួយដែលឯករាជ្យគឺមិនបដ້ອຍឲ្យគណៈបកណាមួយយកកោជបទៅប្រើដើម្បីប្រយោជន៍របស់ខ្លួនហ្នឹងណានឹងមានការរៀបចំនៅស្ថានភាពនយោបាយមួយដែលវាអាចវិលត្រឡប់មកវាមិនក្តៅដូចរាល់ថ្ងៃវិញទៀតអានឹងមានគាត់ថា កោជបបដែលបំពេញតួនាទីឯករាជ្យនឹងអាចជួយស្រោចស្រង់នៅកេរ្តិ៍ឈ្មោះរបស់ប្រទេសយើងបានឡើងមកស្រួលវិញណាលោកបណ្ឌិតមាសនីបន្ថែមថាការបោះឆ្នោតដោយសេរីនឹងយុត្តិធម៌ត្រឹមត្រូវគឺមិនមែនគិតតែក្នុងថ្ងៃបោះឆ្នោតនោះទេពោលគឺគេវាយតម្លៃតាំងពីមុនបោះឆ្នោតរហូតដល់ក្រោយការបោះឆ្នោតកាលពីថ្ងៃទី20ខែវិច្ឆិកាសមាជិកជាន់ខ្ពស់នៃស្ថាប័នរៀបចំការបោះឆ្នោត3រូបក្នុងចំណោម4រូបកូតាពីគណៈបកសង្គ
ពួកគេលើកឡើងពីមូលហេតុនៃការលាលែងនេះដោយសារការបើកផ្លូវឲ្យកោចបអនុវត្តការបែងចែកអាសនៈនៃរដ្ឋសភាអាណត្តិ5និងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឡើងវិញដោយយកទៅបែងចែកឲ្យគណៈបកនយោបាយផ្សេងដែលពលរដ្ឋមិនបានបោះឆ្នោតជូនត្រូវបានមតិសាធារណៈជាតិនិងអន្តរជាតិថាគឺជាការរំលោភរដ្ឋធម្មនុញ្ញ ច្បាប់បោះឆ្នោតនិងបទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតនៅក្នុងអាណត្តិនីមួយជាពិសេសគឺជាការរំលោភឆន្ទៈរបស់ប្រជាពលរដ្ឋដែលបានបោះឆ្នោតជូនគណៈបកដែលពលរដ្ឋពេញចិត្តកាលពីថ្ងៃទី22ខែវិច្ឆិកាលោកហ៊ុនសែនបានបង្គាប់ឲ្យកោចបគួរជ្រើសរើសអនុប្រធានកោចបមកពីគណៈបកហ៊ុនស៊ិនពេជ្រចំនួនលោកគួចប៊ុនរឿនហើយសមាជិកពីររូបទៀតត្រូវយកពីគណៈបកសញ្ជាតិកម្ពុជានិងពីស្ថាប័នអង្គការមិនមែនរដ្ឋាភិបាលចំ
ដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាខនហ្វ្រែលលោកកនសវាងលើកឡើងថា
ការជ្រើសរើសសមាជិកកជបថ្មីនេះហាក់មិនស្របនឹងច្បាប់ឡើយពីព្រោះយ៉ាងហោចណាស់មន្ត្រីពីររូបជ្រើសរើសចេញពីគណៈបកមិនជាប់ឆ្នោតម្យ៉ាងទៀតលោកថានៅមុនពេលការជ្រើសរើសនេះក៏មានបញ្ហាដែរដោយសារតែមានវិបត្តិនយោបាយកើតឡើងទោះយ៉ាងណាលោកមិនទាន់ហ៊ានវាយតម្លៃនៅឡើយទេអំពីឯករាជ្យភាពកជបនៅពេលនេះដោយរងចាំមើលការបំពេញការងារនៅពេលខាងមុខខ្ញុំបាទវ៉ាន់សុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បាទលោកនាយកទីមេត្រីតេតតងទៅនឹងការរំលាយប្រជាឆាំងនេះដែរនិវិភាកស្ថានភាពនយោបាយនិងមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនលើកឡើងថាតំណាងរាស្ត្រថ្មីដែលចូលទៅអង្គុយលើកៅអីតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិនៅក្នុងរដ្ឋសភានោះនឹងរងសម្ពាធខ្លាំងពីសហគមន៍អន្តរជាតិនិងម្ចាស់ឆ្នោតនាពេលខាងមុខបាទលោកសេចក្តីបណ្ឌិតរីកា មន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកវិភាគស្ថានភាពនយោបាយសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីផលប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជានៅថ្ងៃអនាគតបើទោះបីជារដ្ឋាភិបាលលោកហ៊ុនសែនខិតខំប៉ះប៉ូវចុះឡើងធ្វើឲ្យរដ្ឋសភាថ្មីមើលទៅស្របច្បាប់យ៉ាងណាក៏ដោយចុះប្រធានមន្ត្រីអង្គការនៃវិភាគសង្គមកម្ពុជាលោកសនជ័យថ្លែងនៅថ្ងៃទី30វិច្ឆិកាថាបើទោះបីជារដ្ឋសភាថ្មីត្រូវប្រកាសចូលការដំណែ
ក៏ប៉ុន្តែសភាមួយនេះនឹងត្រូវប្រឈមមុខនឹងការដាក់សម្ពាធពីសហគមន៍អន្តរជាតិជាពំខានព្រោះរដ្ឋសភាថ្មីនេះមិនឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋឡើយ ຈັ່ງຍັງເນົາແຕ່ເມື່ອເຄີຍຜົນປະປາປົວຊຸມໄວ້ຕະແຫນດຕະໜອງອັນຕະຣາຊາດຂອງກຳປູເຈຍໃຫ້ນັງອະທິພົນຫຼືກໍການສໍາເລັດຈິດຂອງໄດ້ຄູມຈາສຸນຸຍແລະຄອບດອລឲ្យກຳປູເຈຍໃນក្នុងແຫຼະຄັນແລະເລືອກດໍາເກົາສິດທິມະນຸດຫຼືສິດທິພິເສດປະໄຕໃຫ້ນັງອະພິບານໄປລໍນັ້ນຈັ່ງເບີສັ້ນຈະຈາສຸນຸຍຂອງອັນນຸກິມີການສໍາເລັດຈິດອີ່ ជួយមកដល់កម្ពុជានៅក្នុងទិសដៅរយៈពេលវែងហើយវាក៏នាំឲ្យមានការប៉ះពាល់ទៅដល់ដំណើរការនៃការងារផ្នែកសប្បុរសធម៌នៅក្នុងកម្ពុជានោះដែរចំណែកឯមន្ត្រីសង្កេតការណ៍ជាន់ខ្ពស់របស់អង្គការ Confrel លោកយឿងសុធារាក៏បានអះអាងដែរថារដ្ឋសភាថ្មីនេះអាចដំណើរការស្របច្បាប់ទៅមុខបានមួយចំណុចកំពឹស លោកយឹងសុធារាអះអាងទៀតថាក្រោយពេលដែលដំណើររះដែលចូលកាន់ដំណើរថ្មីថ្មងនេះអស់សពលភាពពេលនោះរដ្ឋាភិបាលបច្ចុប្បន្នត្រូវតែប្រកាសឲ្យមានការបោះឆ្នោតឡើងវិញជាបន្ទាន់ដើម្បីជ្រើសរើសដំណើររះថ្មីមកចំនួនអ្នកដំណើររះចាស់ហេតុផលផ្សេងក្រោយពីនោះ អាចនឹងមានការរិះគន់ហេតុផលដោយមិនថាកើតចលាចលធ្ងន់ធ្ងរមានប្រដាប់អាវុធអីកើតឡើងធ្ងន់ធ្ងរដោយយើងឆ្នាំមកព័ន្ធរយទៅ២កើតមួយអីចឹងទីដើមនៅឆ្នាំ98អីជាដើមចឹងទៅអាចពន្យាពេលអាណត្តិពន្យាពេលការបោះឆ្នោតអីជាដើមដែរបាទរដ្ឋាភិបាលមានការប្រជុំគ្នារវាងប្រជាជននិងប្រជាជនដោយស្ថានភាពនោះវាធ្ងន់ធ្ងរដែលគេអាចមើលឃើញថាការបោះឆ្នោតនឹងមិនអាចរៀបចំទៅកើតទេព្រោះមានពើហិង្សាធ្ងន់ធ្ងរមានការចលាចលច្
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងសមាជិកសភាជាតិនៅថ្ងៃទី3ខែតុលាឆ្នាំ2023បានសម្រេចយកអាសនៈសភារបស់គណៈបកសង្គ្រោះជាតិដែលប្រជាពលរដ្ឋបោះឆ្នោតឲ្យចំនួន53អាសនៈទៅបែងចែកឲ្យគណៈបកតូចៗមិនជាប់ឆ្នោតចំនួន3និងគណៈបកប្រជាជនកម្ពុជាដែលជាបកកាន់អំណាច ទោះយ៉ាងនេះក្តីអ្នកវិភាគស្ថានភាពនយោបាយលោកបណ្ឌិតមាននេះបានប្រៀបប្រដូចសមាជិករដ្ឋសភាដែលទើបប្រសូតថ្មីថ្មោងនោះថាគ្រាន់តែជាការចូលបំពេញសំឡោដែលខ្វះគ្រឿងប៉ុណ្ណោះលោកថានៅពេលដំណើររៀបថ្មីទាំងនោះបានចាប់ផ្ដើមដំណើរការងារនិងធ្វើឲ្យសេដ្ឋកិច្ចរបស់កម្ពុជាធ្លាក់ចុះពីព្រោះរដ្ឋាភិបាលត្រូវរងសម្ពាធខ្លាំងពីសហគមន៍អន្តរជាតិ ជាតិមើលឃើញថារដ្ឋាភិបាលកម្ពុជាគឺជារដ្ឋាភិបាលស្របច្បាប់សមាជិករដ្ឋសភាថ្មីទាំង53រូបនោះគឺមានតែ16រូបមកពីកូតាគណៈបកហ្វុនស៊ិនប៉ិច2រូបមកពីគណៈបកសញ្ជាតិកម្ពុជា1រូបមកពីគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចនិង11រូបទៀតត្រូវបានគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាប្រមូលយកខ្លួនឯងតែម្ដងដោយមិនខ្វល់ពីការរិះគន់លាន់ឮកងរំពងតាមប្រព័ន្ធសង្គមហ្វេសប៊ុកនិងពីសហគមន៍អន្តរជាតិនោ
ទន្ទឹមគ្នានឹងរដ្ឋសភាប្រកាសសុពលភាពរបស់អ្នកដំណើររាជថ្មីទាំង55រូបនៅមកបានធ្វើឲ្យប្រទេសជាច្រើននៅលើពិភពលោកចាប់ផ្ដើមរកវិធានការដោះស្រាយសម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាដែលប្រទេសទាំងនោះរួមមានសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបនិងដំណើររាជប្រទេសអូស្ត្រាលីជាដើម ចំណែកឯប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសក៏បានប្រមូលគ្នាធ្វើបាតកម្មជាបន្តបន្ទាប់ដើម្បីដាក់សម្ពាធឲ្យរដ្ឋាភិបាលប្រទេសដែលពួកគេកំពុងរស់នៅចាត់វិធានការទៅលើរដ្ឋាភិបាលក្រុងភ្នំពេញដើម្បីឲ្យដោះលែងលោកកំសខាប្រធានគណៈបកប្រឆាំងអ្នកទូនយោបាយផ្សេងទៀតបើកទូលាយដល់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឲ្យដំណើរការដោយតាមឡើងវិញព្រមទាំងឲ្យមានការរៀបចំបោះឆ្នោតជ្រើសតាំងដំណើររាជនៅឆ្នាំ2017ខា
บาดอะไรนี่ยังบาดจอบตัวสับตัวอะไรตะมันไตรจวนกระปุกกระนาปะฟอนสันเปิดมือรูปลงในเรียงปากกัดเจสกอลให้คือลูกลีลาเชิงบาดจำเป็นส่วนลูกปฏิจารลีลาเชิงบาดบาดอยู่ส่วนบาดลูกปฏิจารเคยทากระนาปะสมาชิกกระนาปะฟอนสันเปิดกลุ่มปงไตสบายริเรียจำปุกกาโจรมตัวบานอาสนะสเพียจิตทำไม แทงมันดังโคลนนี่บ่าแทงหายจำพวกปฏิจารดาเชียไตตะสมาชิกคณะปะฟอสันเปิดได้ดังตามเป็นการสอบสลายได้ดังเหมือนบานกับอิสเพียงเกย์นี่บ่าบ่าสมเป็นโซบะเป็นอ้อแก่ปุ่มสารในยังเป็นสมาชิกเลยเอาขยมบานจะคือแบบประการในโจลิวัตุบานตัวผู้นั้นเป็นคนที่สมัยปิจอมพอ มาเกี่ยวกับนอมเคลียร์ใส่ยังไม่เงี้ยไม่เชื่อแต่เท่ารู้กี่เจ้าแต่งประเทศทำไมบางคนทำไมต่อเรื่องก็ช่วงเยอะพวกไปเยอะบริษัทไม่ยึดตั้งอ้อยมันยึดต่อเดือนเป็นช่วงก่อนตาใช่ตัวรู้ปัญหาตัวนักแม่แม่ของแม่หลวงพ่อนี่นะโตเชื่อประตบังอัดปัญทอยนู้นเนาะตัวพ่อเนี่ยเรียกเรียกเรียกอยู่วง มันใส่โน้ตที่มาโกสไตล์โน้ตอย่างมูไรเรียนตอนนั้นในจังหวัดตัวเช่นให้โซดาบ้านตัวน่ะนะตัวประมาณแค่สองไม่แค่ไม่แค่เจ็ดตัวบ้านเจ็ดตัวเห็นแต่ตัวน้อยยังไม่เยอะไหมไอ้ประกาศท่านหนึ่งบ้านหนึ่งคำบุญเลยคุยเรื่องเรื่องเขาเอาอยู่ไอ้ยัวเราบอกเจ้ายัวเมา โยโยมาเนี่ยเธอกายน่าจะตัวก็เกมมันจะตัวก็แต่ไปพุกดูบ้านเนี่ยตั้งห้าบ้านเนี่ยตั้งห้าไปพุกมันกูเด้มันกูเด้ไปพุกบ้านเราปฏิจจ์ยังจองกับภาษาติดโลมีภาษาตะบงมันทาโลสุรคลุนนะดาลมันบ้านตะตัวโยกับไอ้สเพียจะมวยสมัยจักรฟันเป็นเนี่ยไปนี่ไอ้บ้านสันจิตตัวโยได้จองก่อจองก่อจะมาจะหลบอ่ะเด้ มาเก้เจ้านี่กี่ท่านอ๋อเจ้าท่านโน้ตเจ้าขยมมันอึดใจขยมยิ่งแก่เหมือนยิ่งขยมยิ่งแต่สบายใจนะแต่บางติดเต้ามันโจดีวันมันบางโจดตัวหน้าป้าฝนไปวิ่งบ้านเบอร์สัญญาขยมเราขนาดป้าฝนไปวิ่งเอาของขยมมาแต่ตัวเลยปีพรุ่งให้ไอขยมชอบต่างนานเรียกผมมานานนักขยมมาได้เยอะเลยขยมเอากินอ๋อขยมแก่เอากินอ๋อขยมได้เยอะเลยบ้านตัวเช่นเหมือนมาโยอะไรเงี้ย ตัวเราบอกเจ้าพลังเกียร์เฮยยังโยมาโยมาใช้เนสเซอร์ลูกปฏิจจามวยจะมวยจะกาตัวลำไส้ทำไมเราบอกฟอนไปฉลามก็คือลำไส้นะคางกาโซปันกาลนกราบลำไส้บานตัวตีลูกปฏิจจากระทบไอ้ดังลายทาลำไส้จังบานตัวตีหลายหล่อไอ้เถิดจำนายลอยไอ้เจ้าตาลูกปฏิจจาเหม็นดังนี้กาโจสเพียแต่งใจสมวยรูปเนื้อเปรี้ยมีนกาปนลอยไอ้ไอ้แปรปฏิเทียนไอ้ไทม์ได้ดำไปบานตัวตีกับไอ้สเพีย นี่บ่ายี่อากว่าสลับบ่าชุกทรวงสีอายยังเนอร์สีอายยังยี่อากว่าจ้ะบ่าจังเมียนเมียนการตอบแทนไทยจูนเรื่องไม่บ่าเสวิตทรวงไม่เวียนเชียงให้ยังหมานักยังเยี่ยงซาหรือเชียงมันนี่เวียนเชียงบ่า
ហើយមួយវិញទៀតតំណាងរាជអ្នកនាំពាក្យរបស់គណៈបកភ្លឹងពេញនៅពេលបច្ចុប្បន្ននេះបានប្រកាសប្រញ្ញាចិត្តយ៉ាងមុតមមថានឹងចោះទៅបំរើប្រជាពលរដ្ឋហើយប្រជាពលរដ្ឋបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិហើយឥឡូវពួកគាត់បានកៅអីឲ្យនឹងចោះទៅពង្រឹងនៅមូលដ្ឋានបំរើប្រជាពលរដ្ឋតើលោកពិចារណាមើលឃើញថាពួកគាត់ស្វាគមន៍មែនទេបាទ เออไอ้สังตายปวงมอนซอยเฮ้จ่อแล้วจ่อแล้วครูนเองยังเคยคณะปะโหแต่จึงเชียงมามวยเมียนพ่องนั่นเรามาโยผ่อนเกียร์ตัวครูชนะโลมเอ้แต่โลมเอ้มันใบกว่าโลมเอ้จ้ะใบบุญเรียนเนี่ยน้อเราไม่แล้วเรากลางเกียร์นั่นเกียร์เนี่ยใบเรียนเชียงเนี่ยได้ข้ามาเท้าไงหน้าตาเด่นกว้างโตกระดาษเชียงชนงี้มาเงี้ยมาอุ้มมวยมุจโน่นั่นพวกเท้าเธอยังเป็น แล้วจอเราจอเราจอเราเมื่อเราไม่เจ็ดอ่ะอุดไอ้จะบังเอิญเรื่องไปแล้วขมเอาย้อยไอ้ติงก็ปัสนาเกลี่ยเรื่องมันได้นังบอกชาวเราพังไอ้จะโยผ่อนเกลี่ยจะทำเออมาเกินอะไรบัดจำพวกโลกปริจ่าบัดสัมเชียนะขนมสมาชิกป้าฝนไปจมูกเหนียวเป็นขนมทางเพียงโยบายแบบในสไตล์โลกปริจ่าเฮียนเอาโยบอลเตอร์แปรปฏิเทียนกระปะนั่งเต้หมดเลย ให้เธอไม่ทำไมหล่อสนาริจวงศ์สานวงนู้นบ้างอ๋อสตาเกตีมันนี่ละมุ่งเลยเจนละมุ่งนายเจนน้องก็ทางกึศมือแต่ปั๊บปั้นนั่งแน่ที่เอาปั้นนั่งยอยเงือกแม่นี่น่าอย่างพระมาตั้งไปจับปั้นจับปั้นแน่ปั้นรวมเรียกกันนะปั๊บแน่แน่แน่สังกูเชียร์เต้ามหาเต้ยมตาอ๋อสีสุขเนี่ยบ้างลูกปัญจานุสมยังต้องส่งกลับภาษามวยเตี๋ยจันนวดมวยดาวปัญหาสำคัญนู่นหัวเวียงป้องจ้านรามาดัตฮานังโลนิโยรามันสันคือเชียร์สตรายฮอตสัตฮอตเชียร์มวยคะแนนในขณะนักต
ไปพองไปพองไอ้ไอ้กระตาไว้เดิมในกองเปรียงเงี้ยมาจับได้จมวยโลหันสายน่ะเป็นเลยป่ะอืมจำมันนี่ยีแรงการไหนเนี่ยมันนี่นี่ก็อัดกระตานี่กระตุกรุ่นไอ้มันอ่อนเมียเนี่ยเธอไม่กลัวไอ้ต้องสอยกับกรุ๊ปในไอ้เกี่ยมมือเงี้ยมือเท้ายังไม่ได้เกี่ยวต้องกรุ๊ปเกี่ยวเท้าอ่ะอ่านั่งไงนะมันนี่ตาเรื่องมันนี่วิ่งจังป่ะให้ ผมท้าเลยจ้าโอ้ลูกตาลือเดชัยเฮียนี่ยังเขี่ยมันโจ้เต้ปีโปรเขี่ยมดังเขี่ยมดังนะมันเนื้อเขี่ยมเทินโยบายจ้ะเขี่ยมดังจ้ะระเบียบอันนี้ระเบียบกายมันล้างเนี่ยโดยเฉพาะคนยังให้เมียน่ะกายมันล้างเมียน่ะให้เอามาส่งแค่ตัวอยู่มวยยังตัวยังไงเหมือนกันเขี่ยมตัวเซ่บดเอาสมัยสมัยเนี่ยกรมเพลินนะครับอีกช่างปีปอนตีตาเทินเจสซี่เจ็บแบบเทินเจสอัตราไอ้อันนั้นบ้า บาทเอากรงจานลูกปฏิจารุลเชยดับบานนะโจรมดาวหยบบอลนะเป็นเลยบาทชมบาทสมอกรงสมจมริบเลียลูกปฏิจารตาธรรมนัสสันบาทบาทสมจมริบเลียบาทบาทลงในกิติมิตรัยเนี่ยเป็นบัตรติดในเยื่อหนังเมียนเวดการนะสำหรับอสิสไรบันแทนดานหนังในเยื่ออัมพีสัตย์สิริเพียบขนองกาบันเจนหมดเตะหายหนังสัตย์เทมโนบาท อาตัยตะมันเคยการบอร์เตไทยนังเจียอาตัยตะเกลิกาดิกาอาเซียนโลกโซเรนเปิดสวรรค์บานตัวมรณะเพียบโรคแกงใบดงในไงประหัตที่สามสวิชการนิคหนองอายุหกสัปดาห์ใบชั่นนำโลกโซเรนเปิดสวรรค์การในไทยตีมอภัยประมัยคายต่อล้าชั่นนำมวยปอนประมรอยสายสัปดาห์บุญโลกมาเหมือนเจ้าการศึกษาในมหาวิทยาลัยมวยในรถ ลูกโซเรนเปิดสวรรค์โจลบอมไรวิเซนโยบายขนมชนะมวยปอนประมวยประมวยร้อยแปดสับประมวยอายกนาปะประเกียร์ทับไตลูกบอมไรกาเจียนุรอมันไทยกาบอร์เตไทยตั้งปีชนะมวยปอนประมวยหกสิบปีดาวชนะมวยปอนประมวยร้อยเก้าสับประมวยเปิดดาวลูกคลายเจียรอมันไทยส่งกาบอร์เตไทยปีชนะมวยปอนประมวยร้อยเก้าสับประมวยดาวชนะปีปอนมวยขนมอันนั้นอรบอนโยรอมันไทยลูกชวนเล็กไพ่ลูกโซเรนเปิดสวรรค์ครอบบานช่วยสำหรับสำรวมจำนวนนโยบายในกัมพูชีรวมกันนาปะประจิจงกัมพูชีนังกนาปะฟอร์
កកសម្រាប់ការបោះឆ្នោតក្នុងប្រទេសថៃនាពេលខាងមុខ
ពិធីបន់សពរបស់លោកនឹងត្រូវប្រារព្ធឡើងនៅថ្ងៃសុក្រទី1ខែធ្នូស្អែកនេះ បាទលោកនាងជាទីមេត្រីលោកនាងត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់អស៊ីសេរីនៅពេលបន្តិចទៀតនេះ បាទជាបន្តទៅនេះសូមអញ្ជើញលោកនាងស្ដាប់នាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី បាទជាដំបូងនេះខ្ញុំបាទធីនសាការីយ៉ាសូមជម្រាបសួរលោកលោកស្រីនៅពេលនេះយើងមានវិក្កាមិនពីររូបគឺប្រធានអង្គការសមាគមអាតហុកគឺលោកធុនសរាយហើយនិងលោកមេធាវីហែមសុជាតិហើយប្រធានបទដែលយើងនឹងជជែកនៅពេលនេះគឺនាយកអំពីសេរីភាពនៅក្នុងការបញ្ចេញមតិនិងសិទ្ធិមនុស្សបាទជាដំបូងខ្ញុំបាទសូមជម្រាបសួរលោកវិក្កាមិនទាំងពីរពីចម្ងាយបាទ បាទលោកហានសុជាតិលើកដែរបាទបាទបាទសុជាតិលោកបាទលោកដោយលោកនាងបានដឹងហើយស្ថានភាពនយោបាយនៅពេលបច្ចុប្បន្ននេះជាកត្តាជំរុញឲ្យមានការរំលោភសិទ្ធិមនុស្សការបិទសេរីភាពនៅក្នុងការសម្ដែងមតិការជួបជុំការបាតកម្មដោយសន្តិវិធីទោះបីជារដ្ឋធម្មនុញ្ញនិងច្បាប់ជាតិអន្តរជាតិច្រើនទៀត បានចែងអំពីសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនិងការគោរពសិទ្ធិមនុស្សយ៉ាងណាក៏ដោយហើយយើងមើលឃើញថាទាំងអ្នកសកម្មជនការពារបរិស្ថានទាំងអ្នកការពារសិទ្ធិមនុស្សទាំងអ្នកសារព័ត៌មានពិសេសទាំងមេដឹកនាំបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាក៏ត្រូវបានរដ្ឋាភិបាលចាប់ខ្លួនដែរហើយសិទ្ធិសេរីភាពការគោរពសិទ្ធិមនុស្សនឹង ការសិទ្ធិបញ្ចេញមតិនៅពេលនេះត្រូវបានគេមើលឃើញថាកំពុងតែរឹតត្បិតយ៉ាងធ្ងន់ធ្ងរបាទជាដំបូងនេះខ្ញុំសូមជម្រាបសួរលោកធុនស្រ័យថាតើលោកមើលឃើញថាការគោរពសិទ្ធិមនុស្សនៅពេលបច្ចុប្បន្ននេះវាស្ថិតនៅក្នុងភាពគ្រោះថ្នាក់យ៉ាងណាទៅលោកបាទបាទសូមអរគុណលោកសកលយ៉ាសូមបាទអនុញ្ញាតស្ដាប់វិទ្យុអស៊ីសេរីទាំងអស់ពីគ្រប់ខាងខ្ញុំពុកខ្ញុំយល់ឃើញថាប្រទេសយើង បច្ចុប្បន្ននេះកំពុងតែរមៀលជាបន្តបន្តទៅរករបបមួយដែលមានដែលយើងអាចនិយាយបានថាជារបបគ្រប់គ្រងដោយបកទៅមួយហើយទោះបីជាយើងនៅមានគណៈបច្ចរិនក៏ដោយក៏ប៉ុន្តែគេហៅថាការមើលឃើញមិនមែនតែខ្ញុំទេទាំងអស់គ្នាឃើញថាទាំងសហគមន៍អន្តរជាតិទាំងប្រទេសជាតិជាច្រើនលោកឃើញថាប្រទេសយើង การแต่การทำเรียนในการจะรบการควบครองไปปัตตมวยให้เจริญในระบบแต่ควบครองปัตตมวยคือเกี่ยวกับการรัฐบัตในสิทธิ์นโยบายในปรนิไอ้บ้านแต่ทราบว่าสิทธิ์ปรนิโยบายนี้เวียดหัวอาวุธเจริญปรนิมีลมพอไปเจริญตะปไตลมพอในขนมกาบัญชีสิทธิ์ระบบล้วนนี่บ้านเจริญ ហើយរបបបាក់ទៅមួយមិនមែនតែនៅក្នុងប្រទេសយើងទេរបបបាក់ទៅមួយនៅក្នុងពិភពលោកក្នុងគ្រប់សម័យកាលគឺគេបញ្ចូលចិត្តទេពីព្រោះថាអ្នកនៃការអំណាចគេតែងតែយល់ថាពីទស្សនៈទានៃការគ្រប់គ្រងរដ្ឋទស្សនៈទានយោបាយនៃការគ្រប់គ្រងរដ្ឋរបស់បាក់ទៅមួយគឺថាអ្នកនៃការអំណាចគឺគេជាម្ចាស់គេអាចធ្វើអ្វីបានអ្វីគេមិនចេះខុសគេសឹកតែត្រូវទាំងអស់ ហើយអ្នកណាដែលមិនសុខចិត្តក៏ត្រូវតែសុខចិត្តគេបង្ខំឲ្យទទួលនៅអ្វីដែលខ្លួនមិនស្រមនឹងក៏ដោយត្រូវតែប្រមទទួលហើយបើហ៊ានទាមទារតវ៉ាបញ្ចេញមតិទីទៀនត្រូវចាត់ទុកថាជាអ្នកប្រឆាំងឬក៏ជាសត្រូវអញ្ចឹងត្រូវតែមានវិធានការគេហៅថាវិធានការកម្រៀងកំហែងខាងនយោបាយកម្រៀងកំហែងខាងផ្លូវតុលាការហើយ យើងឃើញថាសេរីភាពនេះរំហនេះកាន់តែរួចទៅទៅហើយនឹងអាចកាន់តែមានការធ្លាក់ចុះទៅចាក់ទៅក៏ប៉ុន្តែខ្ញុំនៅមានសង្ឃឹមថានៅក្នុងដំណើរការនៃការយល់ដឹងរបស់ប្រជាពលរដ្ឋយើងនៅក្នុងរយៈកាល 25 ឆ្នាំចុងក្រោយនេះគឺប្រជាពលរដ្ឋយើងមានការចេះដឹងច្រើនអំពីគោលការណ៍ប្រជាធិបតេយ្យគោលការណ៍សិទ្ធិមនុស្សនេះហើយមិនមានអ្នកណាមួយដែលអាចទៅ
ខ្ញុំតិចចោលនៅការចេះដឹងរបស់ប្រជាប្រដ្ឋយើងឲ្យទៅនឹងរងវិញបានទេបាទអានេះជាសេចក្តីសង្ឃឹមហើយយើងខ្ញុំសូមបញ្ជាក់ជូនថាសូមឲ្យប្រជាប្រដ្ឋយើងកុំឲ្យមានការអសង្ឃឹមព្រោះថាដំណើរវិវត្តនៃការរីចម្រើនរបស់ប្រជាធិបតេយ្យក៏ដូចជាការគ្រប់សិទ្ធិមនុស្សនៅក្នុងប្រទេសនីមួយៗនៅក្នុងគ្រប់ពេលវេលា គឺវាតែងតែមានការគេហៅថាមិនលោកมันវិវត្តត្រង់ធ្លូតាមចឹងទេចុងការវាអាចមានការធ្លាក់ចុះប៉ុន្តែជានិន្នាការរួមយើងឃើញថាការវិវត្តដល់ពេលដែលមានប្រជាប្រដ្ឋជួលដឹងកម្រិតនេះហើយគឺថាគ្រាន់តែមានការធ្លាក់ចុះបន្តិចប៉ុន្តែតែថ្ងៃមុខយើងយល់ថានឹងអាចមានការរីកចម្រើនមកវិញហើយខ្លាំងមែនទេបាទបាទដោយលោកមានប្រសាសន៍មិនចឹងគឺថាបរិវត្តឥឡូវហ្នឹងគឺមានការយល់ដឹងច្រើនជាងពីពេលមុនអំពីសិទ្ធិសេរីភាពរបស់ខ្លួន ក៏ប៉ុន្តែយើងមើលអំពីការយល់ដឹងនេះវិញហើយស្ថានភាពបច្ចុប្បន្នវិញទោះបីជាពួកគាត់មានការយល់ដឹងអំពីសិទ្ធិរបស់ខ្លួនក៏ដោយក៏ប៉ុន្តែរដ្ឋាភិបាលហាក់បីដូចជាកាត់ដៃកាត់ជើងរបស់ពួកគាត់ពិសេសទាំងជានេះទៀតនោះគឺថានយោបាយជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិនឹងក៏បាត់បង់សិទ្ធិធ្វើនយោបាយរបស់ខ្លួនដែរទាំង 115រូបនឹងនៅក្នុងអ្វីដែលសំខាន់តែទៀតនោះគឺថា រដ្ឋាភិបាលគឺបទជាពួកគាត់តែម្ដងនៅពេលបច្ចុប្បន្នមិនអោយឮមិនអោយអីពិសេសគឺបិទស្ថានីយវិទ្យុមួយចំនួនផ្សាយបន្តវិទ្យុឯករាជ្យនោះបញ្ហាទាំងអស់ហ្នឹងដោយលោកលើកឡើងថាបរិវត្តមានការយល់ដឹងច្រើនហ្នឹងនៅក្នុងបរិបទបែបហ្នឹងប្រជាពលរដ្ឋជាម្ចាស់ប្រទេសដែរហ្នឹងជាម្ចាស់ប្រទេសជាអ្នកផ្ដល់សិទ្ធិអំណាចឲ្យអ្នកនយោបាយដែរហ្នឹងតើគួរធ្វើម៉េចទៅវិញដើម្បីទាមទារសិទ្ធិដល់រដ្ឋាភិបាល
ខ្ញុំយល់ឃើញថាប្រជាពលរដ្ឋលោករក្សាភាពស្ងៀមស្ងាត់ក៏ប៉ុន្តែលោកនៅតែរក្សានៅគេហៅថាការយល់ដឹងការទស្សនៈយល់ឃើញហើយនៅការរក្សានៅចំហរបស់ពួកគាត់មានហេតុជាចំណុចសំខាន់ដែលពីមុនយើងឃើញថានៅពេលដែលមានវិបត្តិម្ដងៗគឺថាមានអ្នកដែលឱកាសនិយមគឺថាលោកបត់បែនភ្លាមៗរត់ទៅតាមសភាពការណ៍ភ្លាមៗដើម្បីសុំសេចក្តីរស់នៅសុំសេចក្តីសុខ ពីប្រធាននៅក្នុងរបបបកជាមួយគឺថាទស្សនៈទានរបស់នយោបាយនៃការគ្រប់គ្រងរដ្ឋរបស់របបបកជាមួយនេះគឺថាគឺមាននៅសេសសល់ច្រើននៅក្នុងសង្គមយើងទាំងអ្នកកណ្ដាលអំណាចដូចជាប្រជាពលរដ្ឋប៉ុន្តែយើងឃើញថាពីមុនប្រជាពលរដ្ឋលោកគេថាយល់ថាគេអ្នកដឹកនាំគេជាម្ចាស់យើងគ្រាន់តែជាអ្នកសម្រុះសម្រុះណាស់មួយគេអញ្ចឹងយើងគេឲ្យរស់ប្រមាណយើងចូលប៉ុណ្្នឹងទៅ ខ្ញុំចេះទៀមទាខ្ញុំចេះតវ៉ាខ្ញុំចេះបញ្ចេញមតិអីហើយយើងសង្ងំសក់ទៅហើយយកសក់ដែលខ្លួនឯងដែលឯងអបជាមួយនឹងអ្នកដែលគេមានអំណាចទៅដើម្បីរស់ដើម្បីសុំសេចក្តីរស់សេចក្តីសុខរបស់ខ្លួនទៅប៉ុន្តែឥឡូវជាប្រជាជនមិនចឹងទេគេថាជាទូទៅគេថាកាន់តែច្រើនឡើងច្រើនឡើងខ្ញុំសង្កេតឃើញលោកមានសេចក្តីក្លាហានលោកមានមិនចេញមតិលោកហ៊ានប្រកាន់ជំហរនៃទស្សនៈនិងឧត្តមគតិរបស់លោក ហើយលោកមិនខ្លាចនឹងការគម្រាមកំហែងមិនខ្លាចនឹងការដែលចាប់ដាក់ឃុំឃាំងអានេះគឺថាជាការមួយហើយបណ្ឌុកមិនបត់បែនទៅតាមសភាពការវិវត្តនៃដែលការគៀបសង្កត់នឹងទេគឺថាលោកហ៊ានឈរនៅក្នុងជំហររបស់លោកបាទណាដែលជាកិច្ចការទីចម្រើនធំហើយខ្ញុំគិតថានឹងមិនទៅណារីបាទហើយគ្មាននរណាមកកំទេចនៅការយល់ដឹងនឹងបានទេហើយមកកំទេចនៅជំហរនឹងទស្សនៈការយល់ដឹងនឹងឧត្តមគតិនឹងបានទេអញ្ចឹងហើយនេះជាបញ្ហាមួយសំខាន់ណាស់បើសិនបើមានប្រជ
ការជួយទុកដាក់របស់សហគមន៍អន្តរជាតិពីព្រោះថាប្រទេសយើងគឺតែមួយទេនៅក្នុងតំបន់នៅក្នុងតំបន់អាស៊ានគឺប្រទេសយើងតែមួយឯងដែលបានទទួលនៅការអន្តរាគមន៍ពីអង្គការសហជីវិតដ៏ធំជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃអង្គការសហជីវិតនៅពេលនោះនៅក្នុងពេលដែលប្រទេសសន្តិសុខក្នុងប៉ារីសហើយការយកចិត្តទុកដាក់របស់សហគមន៍អន្តរជាតិគឺមានអានឹងមកភាពជាភ្នត់នៃដំណើរការនៃការយកចិត្តទុកដាក់នេះមកពីនៅមកគឺថាធ្វើឲ្យគេមានការយកច
chỉ ca mũi để chui túc mình ơi à, cho là na từ đâu ở nên để ca từ đâu ca cúc rong đòi phạt thằng mũi nhỉ là ai thấy tập bàn thì hai sông sông sụp rồng đất phong đáy tha phải chịu bọt dương chết đi bọn chăn am hay để lục ruộng này cầm lục bò để miền phạt thằng mũi rồi mũi cầm bò đại ca như thế chia bọc chia bàn toàn toàn đôi chia bọc cái chia này dùng đại ca bọc bàn này công mình dùng bọc vô thiên này dùng bọc công mình đi bọc sự công này dùng chỉ đám cái ta dùng chút bớt đi chia chất pi pon chăn am hay bài chia bọc tức mày bọc score របបប្រជាធិបតេយ្យ25ឆ្នាំនឹងទេបាទបាទអរគុណបាទអកានេះវានេះបញ្ញាពេលខ្លីអញ្ចឹងហើយយើងគិតថាប្រជាប្រដ្ឋយើងយល់ដល់ប្រព័ន្ធនេះបាទអរគុណលោកបាទខ្ញុំនឹងងាកមកលោកជាថ្មីម្ដងទៀតដោយលោកមានប្រសាសន៍មិនអញ្ចឹងគិតថាទោះបីជារដ្ឋាភិបាលបិទសិទ្ធយ៉ាងណាក៏ដោយប៉ុន្តែមិនអាចបិទការយកដឹងរបស់ប្រជាពលរដ្ឋបានទេហើយឥឡូវនេះចង់ងាកទៅលោកមេធាវីហែនសុជាបន្តិចសិនមុននឹងភ្ជាប់ឲ្យអ្នកស្
ទោះបីជាច្បាប់របស់កម្ពុជាល្អឥតខ្ចោះយ៉ាងណាក៏ដោយក៏បន្តែការអនុវត្តជាក់ស្ដែងត្រូវបានរដ្ឋបတ်សិទ្ធិសេរីភាពតែម្ដង យើងមើលឃើញថាការអនុវត្តចុងក្រោយនេះរដ្ឋាភិបាលធ្វើអ្វីតាមតែចិត្តហើយកែប្រែច្បាប់មួយចំនួនដើម្បីបំពេញបំណងរបស់ខ្លួនបើសិនជាប្រទេសជាតិនៅតែអនុវត្តច្បាប់បែបនេះវានឹងរងនឹងផលប៉ះពាល់អ្វីខ្លះលោកបាទយើងមើលឃើញថាតាមរដ្ឋធម្មនុញ្ញត្រង់មាត្រា ទី31គឺបានចែងថាប្រជាជាតិកម្ពុជាទទួលស្គាល់នឹងគោរពសិទ្ធិមនុស្សដោយមានចែងក្នុងធម្មនុញ្ញនៃអង្គការសហជីវិតបាទសេចក្តីប្រកាសសកលស្តីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាឬអនុសញ្ញាទាំងឡាយក៏ប៉ុន្តែកន្លងមកនេះយើងឃើញថាចាប់ពីឆ្នាំ2018ហ្នឹងគឺគេហៅថាលំហសេរីភាពនៃការសម្ដែងមតិអីហ្នឹងគឺវាមានលក្ខណៈ รวมโตยบันเทิงมาดองบันเทิงมาดองได้ยังมือเขินคือเวียเวียทอยดาวิรวมเต็ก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 เราโหดเอามาตำแหน่งการนั้นคือลมพอสไลด์เทียบลมพอเสียสับไตนั้นคือเวียตั้งแต่ไปเจอเรือครัวอัตัวใหญ่บ้าบ้าฉันให้ให้ไม่ไม่นี่คือไปเจอเบื้องใหญ่ไปจะตีฉน้ำ ตามการสังเกตแบบนั้นภายในปีฉน้ำวันนี้คือไตรเทียมนั้นการกระรวมโต้ให้แนวแดนปลาปลาไตรเทียมนั้นคือเติร์มานประตูการรองการจอดประกันปีสัปดาห์แก่ให้มีการจัดคลื่นหนึ่งมีการดักโต้ฉันตามเยอะการปลาปลาในวิธีการตลาดการนั้นคือคุณเชื่อว่า เพื่อเรียนการบารมีการไปคลายระบบเนี่ยได้จ้องสมัยมาเตะระบบล้วนให้ก็เป็นไปโดยสารแต่ปัญหานี้มีการเนี่ยมีไอเชียการบารมีสำหรับเนี่ยได้หนึ่งจ้องสมัยเทียบก็เป็นไปโดยไอ้นำโดยลูกคนกระไรก็มีภาษาไทยเชียร์โปรตุเกสคือบ้านกว่าเชียร์ทับไตกัง ปีชั่งการสมัยเมื่อประโอมาดอปีปอนผมเปิดนี่ได้กอดบ้านฝรั่งเปียกได้คือขนมยาเซจิลแซคือในไปได้อุนตะเรียบจำการบอสนอนุสือบางงอมยกนู่นแกหาคาหมอระบาดเชียร์ทับไตปีประเทศใส่จืดเหลืองให้ตามแยกปีชั่งนั่งมาดอนี่คือเชียร์ปอดขมายเมียนกาโยดังกระนั้นบาดตุลบังกันนะบาดลงมาที่มีสมกับภาษาเลย บาสมกับภาษาโลกมันติดเลยนั่นคือตามปรมีนเดคางยึดชมตัวบ้านนักทานตามบรรดาแคดพุ่มคุมสลักมวยจำนวนนั้นอันยาโทรหามปรอดมันเอาแจงการจูบจุ่มคณีจับไปไปในลานเตยพองยังเมื่อเคยทากาลปีชั่งกลายปีชั่งปีปอนออกไปในเปรมีนปาตกรรมระบบคณะป้าสังครุเชียดดอกคลางคลานุทาง อย่างนี้ทั่วบังคับให้กลายมาก่อเจงบัดบัญชีบ่มาหาใจทางเหมือนเอาเมียนการจูบจุ่มโดยคณีนัดได้ตาการห้ามคอดแบบนี้การบัดแบบนี้เวียอย่างไม่จะวิ่งมาเบอร์เบอร์ยังเมื่อหลังปีฉบับเพลย์ฉบับโดยรวมมีภาษาทางน้ำจึงคือมีสัตว์สไลเพียบสอบแบบย่างก่อเป็นประโยชน์อาการอวัตจะสไลเวียนเหมือนจึงพองหรือเปล่าแต่ก่อนในรอบความน้อยเชื่อใจมีตราตามผมเปิดคือในยามปีสัตว์เคยโกตะกรรมหนังสัตว์ปัตตะกรรมหนังมีตราแต่สมุ่ยในรัฐความน้อยคือในยามปีสัตว์สไลเพียบ
ហើយប៉ុន្តែយើងឆ្លុះបញ្ចាំងពីការអនុវត្តជាក់ស្ដែងចាប់ពីឆ្នាំ2013មកឃើញថាអត្រាភាពរបស់ហ្នឹងវាដូចថាក្រោយជាពិសេសគឺការកើតនៅបាតកម្មអេហូខែនៅពលានវិជាធិបតីឆ្នាំ2013ក៏បោះឆ្នោតឲ្យ មករយៈហ្នឹងមកដោយសារតែមានបទពិសោធន៍មនុស្សតវ៉ាអីច្រើនអញ្ចឹងខ្ញុំឃើញថាអាញាធរដូចជាមានការបារម្ភផ្សេងខ្លាចផ្សេងខ្លាចបាត់ផ្សេងខ្លាចនឹងមហាជនតវ៉ាអញ្ចឹងគឺគេយកបទពិសោធន៍ពីទីលានវិជាធិបតេយ្យហ្នឹងមកចាប់ពីពេលហ្នឹងមកគឺការរដ្ឋបတ်សេរីភាពនៃការធ្វើសម្ដែងមតិបទវិជាប្រវត្តិធ្វើបដកម្មហ្នឹងគឺចាប់ពីពេលហ្នឹងមកដូចជាមិនអាចមិនឃើញកើតមានឡើងទៀតទេបើសិនតែជាកើតឡើងរូបភាពតូចៗហ្នឹងក៏កើតមិនរួចដែរកើតតាំងតិចគឺក៏ត្រូវបានអញ្ញាធម៌បតិណៈហ្នឹងធ្វើការលើកប្រវិធីបំចាត់កំចាយឯងចឹងទៅដើម្បីកុំឲ្យវាមានកើតឡើងហើយជាពិសេសទៀតនេះគឺថ្មីៗនេះក្រោយពីមាន ការរំលាយបាក់សង្គ្រោះជាតិអីហ្នឹងយើងដឹងថាបាក់សង្គ្រោះជាតិគឺមានប្រជាប្រដ្ឋស្រឡាញ់គ្រប់គ្រងច្រើនណាស់រហូតដល់ជិត50%នៃការបោះឆ្នោតគុំកាត់ប្រឡងមកហ្នឹងអញ្ចឹងការរំលាយបាក់ប្រកបជាខាងអាញាធរដឹងថាប្រជាជនមិនសប្បាយចិត្តហើយអញ្ចឹងគេក៏ត្រូវមានវិធានការដែរបាទហ្នឹងហើយបាទអរគុណខ្ញុំសូមងាកទៅអ្នកស្ដាប់យើងមេរូបដែលបានភ្ជាប់តាមទូរស័ព្ទមកសួរលោកទាំងពីរគឺលោកហៃវណ្ណាពីប្រទេសជប៉ុនលោ
ខ្ញុំបានទទួលបទមានថាមានលោកទេសរដ្ឋមន្ត្រីបាសុខុនដែលបានជួបនឹងអនុរដ្ឋមន្ត្រីការបរទេសជប៉ុនហើយគាត់បានថ្លែងកុហកទៅអនុរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនម្ដងនៅទីក្រុងណៃពីដោ ហើយបន្តមកទៀតលោកស៊ុនចាន់ថោក៏បានអញ្ជើញមកប្រទេសជប៉ុនគាត់ជារដ្ឋមន្ត្រីមួយដែរគាត់បាននិយាយកុហកឧបនាយករដ្ឋមន្ត្រីកុហកយ៉ាងម៉េចទៅលោកបាទគឺគាត់បាននិយាយថាគ្រាន់ទៅធ្វើដែលគេធ្វើរំលាយគណៈប្រជាឆាំងអីអស់ហ្នឹងគឺធ្វើឡើងឈប់ទៅតាមច្បាប់នៃប្រទេសកម្ពុជាប៉ុន្តែបើសិនជាយើងមើលទៅរឿងរ៉ាវដែលបានកំពុងតែកើតមាននៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺសុទ្ធសឹងតែជាការរំលោភលើរដ្ឋ
ចឹងអត់ខាងខាងខាងរដ្ឋអនុរដ្ឋប្រការបរទេសជប៉ុនជឿទេបើលោកថាក៏ហកអញ្ចឹងខ្ញុំកំពុងតែខ្ញុំនឹងទៅជួបគាត់នៅថ្ងៃស្អែកហើយខ្ញុំបានទៅលិខិតមួយបដិសេធរាល់អ្វីដែលរំដែងទាំងពីរហ្នឹងគាត់បានក៏ហកអញ្ចឹងគឺក្នុងនាមគាត់ជាឧបនាយកអគេហៅថាឧបអនុរដ្ឋមន្ត្រីរួមការបរទេសជប៉ុនគឺគាត់មិនមាន គេហៅថាអាចបដិសេធបានទេប៉ុន្តែគាត់យកស្មីទាំងស្រុងរបស់ទេសរំត្រីក៏ដូចជារំត្រីហ្នឹងយកទៅប្រហែលនៅក្នុងគេហទំព័រមកគាត់ប៉ុន្តែក្នុងនាមខ្ញុំជាប្រជាប្រដ្ឋស្មានយុរូដែលតាមដានបញ្ហាយោបាយក្នុងប្រទេសកម្ពុជាហើយខ្ញុំនឹងកំពុងរួមនៅក្នុងប្រទេសប៉ុនខ្ញុំនឹងសរសេរលិខិតមួយដើម្បីបដិសេធរាល់ប្រសាដែលគាត់បាននិយាយបាទដល់ហើយទីជប៉ុនបាននេះជារឿងទី1ហើយតែប៉ុនទៅនឹងរឿងផ្សេងៗទៀតកំពុង
claim again something like that. បាទបាទតែនោះគឺក្មេងយកកំភ្លើងបន្ទាត់ពីដីផងបានសម្រាប់នៅអស់រອບលានអ្នកអញ្ចឹងហើយនេះហើយគឺសូមបញ្ជាក់ឃើញថាມັນមានភាពសាមគ្គីភាពគ្នារវាងខ្មែរនិងខ្មែរអញ្ចឹងបើដល់ឆ្នាំ2017 2018នេះទៀតសោតខ្ញុំចង់សួរទៅលោកវាគុណអស់ថាតើយើងមានយន្តការយ៉ាងណាដើម្បីទៀងកោឲ្យជាប្រកាសខ្មែរយើងហ៊ានក្រោកឈរដើម្បីទៀងទាសិទ្ធិសេរីភាព ទៅប្រកាសលទ្ធិជាប្រជាធិបតេយ្យទៅប្រកាសដើម្បីកុំឲ្យគេសម្រាប់យើងកុំឲ្យគេធ្វើបាបយើងដោយការពីសម័យប្រមុខផ្លៃទូសាសបាទនេះគឺជាចំនួនរបស់ខ្ញុំពីព្រោះមនុស្សគុំយើងត្រូវតែមិនចោលវាបើមិនជាមនុស្សគុំដែលគេធ្វើឲ្យយើងមិនហ៊ានក្រោកឈរអញ្ចឹងគឺប្រទេសយើងគឺវានឹងមិនខុសអីពីការពីខ្ញុំសូមសួរទៅលោកហៃវណ្ណាវិញបន្តិចតើលោកមានន័យសាយដែរដើម្បីក្រោកឈរដល់លោកចង់ក្រោកឈរហ្នឹងបាទខកឈរយ៉ាងម៉េច
จำพวกขยมเว้นคือขยมบานศึกษาอัมพีปัญหาการสูตรคือบริษัทคืออาจมีสัมผัสไปเลยริงรับทับปิดมาขนมปฏิบัติมวยยืนยันยืนบ้านแท้50%คืออันเกี่ยวกับเรื่องเหตุการณ์ประจำปีรัฐเฮียนนักนอมประจีประเทศปาตกรรมในกัมพูชาเต้ประชันบาลแข่งชนะปะประชันกวนมือเรียบ จำพวกขยมเว้นคือขยมบานศึกษาอัมพีปัญหาการสูตรคือบริษัทคืออาจมีสัมผัสไปเลยริงรับทับปิดมาขนมปฏิบัติมวยยืนยันยืนบ้านแท้50%คืออันเกี่ยวกับสัมผัสเอาผู้บังคับในเป็นได้อันเดียวกับสัมผัสผู้บังคับหายขณะปะสังคุชิตคู่แต่ดักนอมสมาชิกเสริมสพีห้างสัปดาห์เนี่ยนั่นจะรับเป็นพฤติกรรมผู้ชี้เว้นใครที่นำคนหนึ่งจะเจ้าดวงหวยก่อนได้ดับไปมันเอาคนจะรับบานศึกษาอย่างไปบริเวณใกล้บ่าเอาคนยังต้องบ่าส่งเอาคนทำเงินเตอร์ลูกทงสลายบ่าตาลูกเมนิจิ
ចិត្តសពទៅប៉ែសិបរយឬក៏ 90%ក៏រឿងយករបស់តាមផ្លូវហ្នឹងដែរបាទលោកលោកលោកថនសារាយបញ្ហាមួយទៀតយើងឃើញថានៅកំឡុងពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែចូលរួមប្រជុំនៅក្នុងពេលកាំងនេះឃើញថាចិនបានប្រកាសជំហរជាថ្មីមកទៀតគឺគាំទ្ររដ្ឋាភិបាលគាំទ្របកតាមណៃហើយពិសេសទៅទៀតនោះគឺថាការរក្សាសន្តិសុខជូនបកកាន់អំណាចយើងឃើញថាក្រោយពីការប្រកាសរបស់ចិននេះគឺមានការរិះគន់ជាច្រើនថាដោយសារចិនគាំទ្រច
ខ្ញុំគិតថារឿងនេះជារឿងមួយដែលមានការប្រទីបប្រទងគ្នាយូរទៅទៀតបាទមិនឆាប់ទេអាចរកឆ្នាំទៅទៀតដើម្បីឲ្យឃើញបញ្ជាក់ច្បាស់ថាតើនិន្នាការណាដែលមានប្រៀបហើយខ្ញុំនៅតែសង្ឃឹមថានិន្នាការនៃប្រជាប្រដ្ឋជើងដែលចង់បាន ការដឹកនាំមួយតាមបែបប្រជាធិបតេយ្យសេរីពហុបកពិតប្រកបមិនប្រជាធិបតេយ្យសិទ្ធិមនុស្សតែឈ្មោះទេតែសបកក្រៅទេគឺពិតប្រកបដែលប្រជារាស្ត្រចង់បានហើយខ្ញុំគិតថានិន្នាការនឹងគឺឈ្នះទាំងឯងមុខហើយអ្នកដែលមាននិន្នាការចង់ថាដូរដំណើរការនៃការអភិវឌ្ឍប្រទេសយើងឲ្យទៅជារបបមួយដែលគ្រប់គ្រងដោយបកតែមួយខ្ញុំគិតថាមិនជោគជ័យទេពីព្រោះថា យើងមានបទពិសោធន៍រួចមកហើយនៅក្នុងអតីតកាលជាច្រើនដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺយើងរស់នៅក្រមរបបបកតមួយនេះគឺថាជាពីរពាន់ឆ្នាំហើយហើយប្រជាពលរដ្ឋយើងរួមមានការផ្លាស់ប្តូរច្រើនណាស់នៅក្នុងរយៈកាល២-៥ឆ្នាំនេះហើយជាពិសេសយុវជនទាំងក្នុងគណៈបកប្រជាជនក៏ដូចជានៅក្រៅគណៈបកប្រជាជនគឺគេចង់បានដំណើរការនៃការគ្រប់គ្រងរដ្ឋមួយដែលមានលំហប្រជាធិបតេយ្យមានលំហសេរីភាពដែលគេអាចបញ្ចេញមតិបានពីព្រោះថាក្នុងរប
สิทธิเสรีภาพสุขภาพมงคลบ้านเด้ในปีได้มีการเก็บสังกัดในสิทธิเสรีภาพนี้จะมันเกิดภาพมันเป็นการในการได้ช่องบ้านนี้คือถ้าประกอบจิตเนี่ยในเรียนจบใจจะจงกรอยเขาเองเนี่ยได้เรียนในการแต่เราบอกปะแต่มวยนี่จะเกิดภาพมันอาจตบตัวบ้านเด้มันอาจหนึ่งเรศานในสถานภาพแบบนี้บ้านเด้ให้การพาเรื่องสถานภาพนี้เรื่องสิทธิเสรีภาพนี้ซึ่งสมจำจำเหมือนจะได้ค่ะ
ប្រទេសមួយដែលមានរដ្ឋសារសិទ្ធិភាពសន្តិភាពបានវាតតែមានយុត្តិធម៌នៅក្នុងសង្គមនៅក្នុងការប្រកួតប្រជែងគ្នាហើយយុត្តិធម៌នេះគឺថាដោយអហិង្សាបាទអមែនមែនយុត្តិធម៌ដល់ប្រហិង្សាដាក់គ្នានេះគឺអហិង្សាហើយបើយើងបិទអាផ្លូវអហិង្សានេះហើយអញ្ចឹងអានេះនេការទៅរកអហិង្សានេះវាអាចបង្កើតមាននៅក្នុងសង្គមយើងជាពុទ្ធណៈខ្ញុំមិនសម្រាប់ប្រទេសយើងអញ្ចឹងខ្ញុំគិតថាខ្ញុំគិតដូចតែជឿថាធម៌អហិង្សានៅតែឈ្នះហ
ខ្ញុំសូមជម្រាបសួរលោកថា តើអ្វីជាចំណុចខ្សោយរបស់រដ្ឋាភិបាលខ្លួនឯងដែលជាប្រព័ន្ធមិនពេញចិត្តហើយធ្វើការទៀមទាធ្វើការចំទាស់ទៅនឹងរដ្ឋាភិបាលបែរជារដ្ឋាភិបាលចាប់ប្រកាន់ទៅលើរឿងបដិវត្តន៍ពណ៌ដូចនេះបាទ ហើយចឹងទៅខ្លងមកគាត់តែងធ្វើការតវ៉ាប៉ុន្តែការតវ៉ារបស់គាត់គឺមិនបានលទ្ធផលទេការតវ៉ារបស់គាត់គឺតែងតែត្រូវបានគេរារាំងរហែកជាងតែគឺអ្នកដែលជាអ្នកដឹកនាំនៅក្នុងក្រុមតវ៉ាហ្នឹងគឺគេតែងតែប្រកាសនៅបទល្មើសចេះបទល្មើសចប់ទៅហើយក៏ធ្វើការចាប់ខ្លួនគាត់ខត់ខ្លួនគាត់មានអ្នកខ្លះទៅយកទៅអប់រំណែនាំក្នុងរយៈពេលខ្លីធ្វើសន្យាឬក៏អ្នកខ្លះរហូតដល់ ចប់ពន្ធនាគារមកដល់ថ្ងៃហ្នឹងមិនទាន់ចេញហើយពាក់ព័ន្ធនឹងយុវជនក្នុងរយៈពាក់ព័ន្ធនឹងអីកន្លងមកហ្នឹងក៏សិនតែជាគេហៅថាទស្សនៈនៃការបញ្ចេញបកព័ន្ធដែលគាត់មើលឃើញនៅបញ្ហាសង្គមដែលគាត់មើលឃើញថាមិនត្រឹមត្រូវមិនយុត្តិធម៌អីប៉ះពាល់ដល់អ្នកដទៃអីចឹងទៅហើយគាត់មើលឃើញចឹងទៅគាត់ក៏ ជាកម្មពីនេះអីចឹងតើអានឹងគឺមកពីអាជ្ញាធរគាត់គិតថាអានឹងគឺបើសិនជាគាត់មិនចាត់វិធានការជាមុនទេគឺវាអាចនឹងអង្កើតមានអញ្ចឹងទៅគឺជាការផ្ទៃខ្លាចរបស់អាជ្ញាធរគាត់ក៏ត្រូវគាត់ក៏បង្ក្រាបប៉ុន្តែការបង្ក្រាបខ្ញុំគិតថាទៅបីជំនាញការបង្ក្រាបចឹងក៏ដោយក៏មិនតែកម្រិតនៃការយល់ដឹងរបស់ជាពលរដ្ឋគឺជាពលរដ្ឋតបថ្ងៃនៅស្មានមិនប៉ុន្តែការយល់ដឹងអំពីសេរីភាពសារព័ត៌មានសិទ្ធិមនុស្សអីគឺគាត់
ដែលបានសម្ដែងថារដ្ឋាភិបាលអសមត្ថភាពឬការដឹកនាំខ្លួនឯងដោះស្រាយបញ្ហាទាំងអស់មិនបានហើយជាជនមានការតវ៉ាទាមទារក៏ចាប់ប្រកាន់នឹងបដិវត្តន៍ពណ៌លោកធនសរាចុងក្រោយកន្លះនាទីបាទឥឡូវហ្នឹងការគោរពសិទ្ធិរំលោភសិទ្ធិក្នុងការធនធានធ្ងន់ទៀតរដ្ឋាភិបាលចង់បិទមជ្ឈមណ្ឌលសិទ្ធិមនុស្សថែមទៀតតើយ៉ាងលោកមើលឃើញយ៉ាងម៉េចទៅវិញបាទ ខ្ញុំនៅតែគិតថានិន្នាការនៃការចង់បានឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌ជាតិបតីនៃការគ្រប់គ្រងរបស់ប្រកបដោយការពាជាយើងនេះគឺជាបំណងប្រាថ្នាដ៏លើកលុបនៃប្រជាពលរដ្ឋខ្មែរខ្ញុំសូមឲ្យលោកយកការយកចិត្តទុកដាក់ទៅលើបំណងប្រាថ្នារបស់ប្រជារាស្ត្រខ្មែរនេះជាធំកំណត់ប្រទេសយើងទៅរកបាក់ណាស់ហើយក៏បត់ថយប្រឋានទៅក្នុងអនាគតបាទអរគុណច្រើនលោកធនសរានិងលោកមេធាវីហែនសុជាតិដែលសាតែយើងមកដល់ទីបញ្ចប់ហើយខ្
Thank you.